សូមជម្រាបជូននៅស្ថានភាពនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃអំពីករណីយោធាថៃនៅតែបន្តធ្វើសកម្មភាពបាញ់ប្រហារចូលទីតាំងប្រជាជនស៊ីវិលកម្ពុជានិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលនៅយោធាភូមិភាគទី5ក្នុងភូមិសាស្ត្រឃុំសំពៅលូនស្រុកសំពៅលូនខេត្តបាត់ដំបងនាថ្ងៃទី24ខែធ្នូឆ្នាំ2025ម៉ោង 10:28 នាទីយោធាថៃបែបបាញ់ប្លង់ចំនួន26គ្រាប់ចូលភូមិសាស្ត្រឃុំសំពៅលូនស្រុកសំពៅលូនខេត្តបាត់ដំបងក្នុងនោះក៏មានគ្រាប់បានប្លង់ចូលវត្តច័ន្ទដែងផងដែរសកម្មភាពខាងលើជាការវាយប្រហារដ៏គំរោលដោយមិនរើសគោលដៅរបស់យោធាថៃជាការរំលោភបំពានច្បាប់មនុស្សធម៌អន្តរជាតិកងកម្លាំងកម្ពុជាបាននឹងបន្តតាមដានយ៉ាងយកចិត្តទុកដាក់និងឈរជើងយ៉ាងរឹងមាំស្វាហាប់មាក់មុតនិងប្រុងប្រយ័ត្នខ្ពស់ជានិច្ចក្នុងការបំពេញតួនាទីរបស់ខ្លួនដើម្បីការពារបូរណភាពទឹកដីរបស់កម្ពុជានិងសេចក្តីថ្លៃថ្នូររបស់យើងដោយអង្អាចក្លាហានដោយមិនងាករេជាដាច់ខាតទោះក្នុងតម្លៃណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋតាមដាននិងទទួលព័ត៌មានពីប្រភពផ្លូវការព្រមទាំងចូលរួមសហការនិងគោរពទៅតាមការណែនាំរបស់អាជ្ញាធរមូលដ្ឋានទាំងអស់គ្នាព័ត៌មានលម្អិតនឹងរាយការណ៍ជូននៅពេលក្រោយ